បាទសួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំសាជាថ្មីម្ដងទៀតហើយសំណាងនេះគឺជាវីដេអូដែលខ្ញុំបាទបានធ្វើដំណើរទៅបងសំណាញ់នៅទំនប់ព្រៃភ្ញៀវសាជាថ្មីម្ដងទៀតហើយសម្រាប់ថ្ងៃនេះផងដែរគឺខ្ញុំធ្វើដំណើរទៅបងសំណាញ់ជាមួយមិត្តភក្តិរបស់ខ្ញុំបាទគឺគាត់ឈ្មោះដាំបាទសម្រាប់ថ្ងៃនេះផងដែរគឺខ្ញុំជាមួយដាំគឺទៅតែ2នាក់ទេបាទហើយដោយសារតែថ្ងៃនេះគឺមេឃភ្លៀងខ្លាំងមែនតើកាលពីយប់មិញបាទហើយខ្ញុំសង្ឃឹមថានឹងធ្វើដំណើរទៅដល់ទំនប់នឹងមានត្រីឡើងច្រើនអញ្ចឹងណាបងប្អូនបាទប៉ុន្តែអ្វីដែលខ្ញុំទៅគឺមានអំពូមីងមីគាត់ទៅបងសំណាញ់ច្រើនខ្លាំងមែនតើបាទអ្វីដែលខ្ញុំនឹកស្មានមិនដល់អញ្ចឹងណាបងប្អូនបាទពីមុនដំបូងខ្ញុំគិតថាខ្ញុំទៅតែម្នាក់ឯងទេប៉ុន្តែដល់ពេលទៅដល់ទំនប់ទៅដឹងថាមានបងប្អូនអំពូមីងមីគាត់ទៅបងច្រើនខ្លាំងមែនតើបាទសម្រាប់អ្នកខ្លះក៏ទៅបងសំណាញ់ហើយអ្នកខ្លះទៀតទៅត្រង់ត្រីយកត្រីចង្វាយកត្រីក្អិតបាទហើយអ្នកខ្លះក៏ស្ទួយត្រីអញ្ចឹងណាបងប្អូនបាទឃើញថានៅពេលដែលខ្ញុំបានទៅដល់គឺមានមនុស្សច្រើនខ្លាំងមែនទែនបងប្អូនបាទដល់ពេលអញ្ចឹងទៅយើងបងសំណាញ់នៅពេលព្រឹកគឺមិនសូវជាបាននោះទេបងប្អូនគឺបានតិចខ្លាំងមែនទែនបាទហើយបងប្អូនសម្រាប់ការធ្វើដំណើរទៅតាមដងផ្លូវគឺឃើញថាទេសភាពផ្លូវទៅបងសំណាញ់នៅទំនប់ព្រៃភ្ញៀវគឺស្រស់ស្អាតខ្លាំងមែនតើបងប្អូនបាទគឺបើនិយាយទៅគឺខ្ញុំចូលចិត្តធម្មជាតិខ្លាំងមែនតើបាទបាទសម្រាប់កាសធាតនៅថ្ងៃហ្នឹងគឺមេឃរៀងស្រទុំបងប្អូនបាទសម្រាប់ខ្ញុំចាប់កាមេរ៉ាទៅយកភ្នំគឺឃើញថាមេឃកំពុងតែភ្លៀងនៅឯភ្នំបងប្អូនបាទសម្រាប់ទេសភាពត្រង់នេះវិញគឺស្រស់ស្អាតដូចគ្នាបងប្អូនបាទមានស្រូវទុំហើយខាងនេះវិញគឺជាដំណាំដំឡូងមីរបស់ប្រជាជនដែលគាត់បានដាំដំឡូងបាទឃើញថាដំឡូងរបស់ពួកគាត់គឺល្អខ្លាំងមែនតើបងប្អូនបាទឥឡូវយើងចូលមកដល់ផ្លូវដែលពិបាកហើយបងប្អូនបាទឃើញថាទេសភាពនៅត្រង់នេះវិញគឺមានដើមឈើតូចធំគឺស្រស់ស្អាតមែនតើប៉ុន្តែនៅខាងក្រោមនឹងគឺប្រជាជនគាត់ធ្វើស្រែបងប្អូនគឺជាស្រែពង្រោះបាទរងថ្ងៃគឺប្រជាជនយើងគាត់មិនសូវជាស្ទូងប៉ុន្មាននោះទេនោះបងប្អូនដោយសារតែបើនិយាយទៅប្រជាជនយើងមានការចោតវល់ច្រើនដូច្នេះហើយគឺប្រជាជនយើងគឺនិយមធ្វើស្រែពង្រោះច្រើនជាងធ្វើស្រែដែលស្ទូងអញ្ចឹងណាបងប្អូនដែលដកស្ទូងបាទគេថាល្អខ្លាំងមែនតើបាទសម្រាប់ទេសភាពវិញគឺហើយយើងមើលទៅគឺស្រស់ស្រាយស្រស់ស្អាតខ្លាំងមែនតើបងប្អូនបាទបើនិយាយរួមទៅខ្ញុំជាមនុស្សម្នាក់ដែលស្រឡាញ់ធម្មជាតិខ្លាំងមែនតើបាទជាពិសេសខ្ញុំស្រឡាញ់ការរស់នៅឯជនបទស្រុកស្រែចំការប៉ុន្តែបើនិយាយពីចំណងចំណូលចិត្តរបស់មនុស្សគឺអត់ដូចគ្នាទេបងប្អូនបាទដូចអ្វីដែលខ្ញុំតែងតែនិយាយពីវីដេអូមុនគឺចំណងចំណូលចិត្តរបស់មនុស្សម្នាក់ៗគឺខុសគ្នាអ្នកខ្លះគាត់ចូលចិត្តរស់នៅទីក្រុងបាទដោយសារតែគាត់ថាការរស់នៅទីក្រុងស្រួលជាងការរស់នៅស្រុកស្រែចំការឯចំណែកអ្នកខ្លះគឺគាត់ចូលចិត្តរស់នៅស្រុកស្រែចំការច្រើនជាងទីក្រុងអញ្ចឹងណាបងប្អូនគឺមនុស្សយើងគឺមានចំណងចំណូលចិត្តខុសៗគ្នាបាទបាទហ្នឹងហើយបងប្អូនសម្រាប់ផ្លូវធ្វើដំណើរទៅគឺ
រៀងពិបាកបន្តិចបងប្អូនដោយសារតែកាលពីយប់មកហ្នឹងភ្លៀងខ្លាំងមែនតើបាទភ្លៀងមកមេធំដល់ពេលហ្នឹងទៅផ្លូវធ្វើដំណើរទៅគឺពោពេញទៅដោយទឹកអញ្ចឹងណាបងប្អូនបាទណាមួយដោយសារតែរដូវខែនេះគឺជារដូវខែ10ហើយបាទគឺភ្លៀងមួយមេធំហ្នឹងគឺភាគច្រើនគឺត្រីចាប់ដើមចុះហើយបងប្អូនបាទត្រីចាប់ដើមចុះហើយគឺចុះបដើបដើហើយបងប្អូនបាទឃើញថាផ្លូវទៅហ្នឹងគឺមានស្រូវដំណើររបស់ប្រជាជនហ្នឹងដែលគាត់បានព្រោះហ្នឹងគឺចាប់ដើមទុំក្រហមបដើបដើហើយបងប្អូនបាទហើយនៅក្នុងនោះក៏មានសត្វសេកហើមកឆ្វែលចាំស៊ីស្រូវច្រើនខ្លាំងមែនតើបាទដោយសារតែសេកគឺចូលចិត្តខ្លាំងហ៎បងប្អូនជាពិសេសនៅរដូវខែនេះគឺឲ្យតែស្រូវទុំគឺសត្វសេកគឺសบายចិត្តហ៎បងប្អូនសบายចិត្តនឹងស៊ីស្រូវបាទបើកាលពីស្រូវអត់ទាន់ទុំសេកពិបាករកចំណីបន្តិចបងប្អូនប៉ុន្តែដល់ពេលស្រូវទុំហ្នឹងគឺសេកចាប់ផ្ដើមសบายចិត្តស៊ីស្រូវហើយយំហើសប្បាយអញ្ចឹងណាបងប្អូនបាទគឺយើងមើលទៅគឺតាមរដូវកាលគឺប្រែប្រួលបន្តិចម្ដងបន្តិចម្ដងអញ្ចឹងណាបងប្អូនបាទគឺអ្វីដែលខ្ញុំបានបកស្រាយពីធម្មជាតិគឺដូចខ្ញុំបាននិយាយហ្នឹងគឺខ្ញុំជឿចិត្តធម្មជាតិមែនទែនបងប្អូនបាទពីព្រោះការរស់នៅឯស្រុកស្រែចំការបើនិយាយឲ្យចំទៅគឺយើងមើលឃើញការប្រែប្រួលរបស់ធម្មជាតិពីមួយខែទៅមួយខែក៏ដូចគ្នាដែរបងប្អូនគឺខុសគ្នារហូតបាទគឺប្រែប្រួលទៅម្ដងបន្តិចម្ដងបន្តិចបាទដល់ខែត្រជាក់ក៏ត្រជាក់បាទដល់ខែច្រូតកាត់ក៏យើងចាប់ដើមច្រូតកាត់ដល់ខែស្លឹកឈើលាស់ក៏ស្លឹកឈើលាស់អញ្ចឹងណាបងប្អូនគឺប្រែប្រួលទៅតាមរដូវកាលបាទរបស់ខែនីមួយៗបាទឃើញថាផ្លូវត្រង់នេះគឺរៀងពិបាកគួរសមដែរបងប្អូនបាទជាពិសេសមិត្តភ័ក្ដិរបស់ខ្ញុំហ្នឹងគឺគាត់បានជិះម៉ូតូទៅហ្នឹងគឺផ្លូវពិបាកខ្លាំងមែនតើបាទសម្រាប់មិត្តភ័ក្ដិរបស់ខ្ញុំគឺគាត់ធ្វើការនៅ AMK បងប្អូនគឺគាត់ជាបុគ្គលិកមន្ត្រីអនុធានកាលវេលាមុនខ្ញុំក៏ជាបុគ្គលិកមន្ត្រីអនុធានដែរប៉ុន្តែខ្ញុំបានចាក់ចេញពី AMK ហើយក៏មកធ្វើការងារឲ្យខ្លួនឯងវិញបងប្អូនបាទឥឡូវគឺខ្ញុំបានមកដល់កន្លែងបងសំណាញ់ហើយបងប្អូនឃើញថាអ៊ំពូមីងមីបងប្អូនបាទគឺមកច្រើនមែនតើបងប្អូនបាទនេះគឺជាសកម្មភាពដែលបងប្អូនរបស់យើងគាត់កំពុងតែបងសំណាញ់ដូចជាខ្ញុំអញ្ចឹងបងប្អូនឃើញថាយើងម្នាក់ម្នាក់គឺខំប្រឹងព្យាយាមបងប្អូនដើម្បីបានត្រីហើយយកទៅធ្វើម្ហូបហូបនៅពេលល្ងាចអញ្ចឹងណាបងប្អូនគឺយើងទៅបីតែបានតិចបានច្រើនក៏ដោយប៉ុន្តែយើងសប្បាយចិត្តអញ្ចឹងណាបងប្អូនបាទអញ្ចឹងដើម្បីកុំឲ្យយូរតបងប្អូនមកមើលសកម្មភាពបងសំណាញ់ទាំងអស់គ្នាបាទអរគុណច្រើនបងប្អូននេះតែវានៅគុំនឹងកណ្ដាលដោយតាមទៅកងផ្ទះលោកនេះត្រាប់នេះបានៗអូម៉េចអូកណ្ដាលអ្នកត្រង់ត្រីច្រើនមែនទេបងប្អូនអើយអ
ទៅត្រីតាមនោះມັນសាក់ទៅប៉ុណ្ណាជ្រេះមួយចុះអើយសាក់តែមួយចុះឡើយពីមួយពីហ្នឹងឡើយបានអត់អូបតនងបើយស្រាNo, trai lang. Chào vào đây.ទីបងខ្លៃនោះខាងខ្លៃយើងឆ្លងទៅបងបានតាបានបានមួយតែយកចុះមកអូត្រីតម្រៃហ្នឹងបងត្រីនៅជំនឿផ្នែកទឹកទឹកហើយមិនស្មានប្រព័ន្ធយើងមកច្រើនបាត់ទៅដល់រកទៅមកដល់នេះជំនាញបងត្រីបានម៉ានហើយមួយពីរទេបានម៉ានហើយម៉ានហើយឥឡូវនេះក្រុមការងារកំពុងកាត់ចំណាញ់ទៅហើយអ
đây bạn nào đấy vô chỗ ra nổi đó đang tập luyện mà ô bom từ ba một má đấy là cái này tập mới tiếp mặc đồ đi trở lại với những chân bật camera phần tấn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.